មានលុយ500បងប្អូនមកយកឡាននេះជិះបង់មួយខែតែ180ទេប៉ុន្តែបើបងប្អូនអត់ចង់ចូលរួមទេមួយខែបង់188អាហ្នឹងយកអត់មានចូលរួមហ៎បងប្អូនឡាននេះអាចបញ្ឆេះបានពីចម្ងាយទៀតបងប្អូនបងប្អូនចុចសោ2ដងហើយចុចឲ្យជាប់មកឡានហ្នឹងនឹងឆេះពីចម្ងាយហីបងប្អូនណាបាទទំនើបខ្លាំងមែនតើកំពុងឆេះនេះនេះឆេះបងប្អូនចង់ប្លុតវិញក៏ងាយដែរអាចប្លុតពីចម្ងាយបានដូចគ្នាបងប្អូនណាចុច2ដងដូចគ្នាចុចឲ្យជាប់មកឡានប្លុត automatic តែម្ដងបាទហើយចំណុចដែលពិសេសមួយទៀតបងប្អូននេះទ្វាររបស់គេណែបងប្អូនទ្វាររបស់គេបើកមកគឺស្អាតខ្លាំងមែនតើបងប្អូនអើយបាទនៅខាងក្នុងនេះយើងមានពូកស្បែកស្អាតមែនតើបងប្អូនពូកស្បែកឲ្យមានកញ្ចេះកញ្ចាស់អត់មានលហែកអីកន្លែងណាទេបងប្អូនណាអាចមកមើលផ្ទាល់បានណាបាទហើយបើខាងក្នុងនេះបងប្អូននៅពេលដែលបងប្អូនយកទៅជិះបាទបងប្អូនអាចជិះបានគ្នា5នាក់បងប្អូនណាបាទ5នាក់ដោយទលាយតែម្ដងហើយនិយាយពីខាងក្នុងវិញគឺស្អាតមែនតើបងប្អូនបាទនេះគឺ Kia Ray ឆ្នាំ2012ឆ្នាំ2012នេះគឺផលិតមកស្អាតមែនទែនបងប្អូនខាងក្នុងណាសូម្បីតែខ្ញុំក៏ស្រឡាញ់ដែរបាទខាងក្នុងរបស់គេមានពូកស្បែកពូកស្បែករបស់គេមិនមែនពូកស្បែកមើលទៅរៀងអឺអត់ស្អាតទេគឺស្អាតខ្លាំងណាស់បងប្អូនឥឡូវបងប្អូនមកមើលឲ្យគៀកតិចមកបាទថាពូកស្បែករបស់គេហ្នឹងនេះស្អាតប៉ុណ្ណានេះមកមើលមកពូកនេះនេះបងប្អូនខាងនេះស្បែកខាងនេះរៀងមើលទៅរៀងកណាត់អញ្ចឹងមើលមកគឺ premium មែនតើបងប្អូនបាទហើយបើនិយាយពីខាងក្នុងវិញគឺស្អាតមែនតើបងប្អូនបាទទាំងកន្លែងដាក់ប្រអប់លេខនេះបាទទាំងកន្លែងតឡើងបន្ថយម៉ាស៊ីនត្រជាក់អីគឺមើលមកគឺស្រស់ស្អាតខ្លាំងមែនតើហើយរថយន្តនេះគឺធំទូលាយមែនតើបងប្អូនហើយចំណុចពិសេសមួយទៀតបងប្អូនឡាននេះគឺស៊ីសាំងតិចមែនតើត្រឹមតែ5លីត្រជាងឯក្នុង100គីឡូអញ្ចឹងសម្រាប់បងបងដែលចង់បានរថយន្តមួយគ្រឿងយកទៅប្រើប្រាស់សន្សំចៃខ្ពស់ហើយឡានទូលាយខាងក្នុងបងប្អូនអាចមកមើលជាមួយនឹង Kia Ray បានបាទខ្ញុំហ៊ាននិយាយថារថយន្តនេះមិនចាញ់ជាមួយនឹងអា Prius មិនចាញ់ជាមួយនឹង Camry ហ្មងទេបងប្អូនតែបើនិយាយពីកម្រិតស៊ីសាំងគឺស៊ីតិចមែនតើបាទប្រហែលនឹងអា Prius ទេបាទអញ្ចឹងរាងរបស់គេស្អាតខាងក្នុងក៏ស្អាតបងប្អូនខាងមុខគេក៏ស្អាតដែរបងប្អូនណាបាទខាងមុខគេបងប្អូនមកមើលតិចមកខាងមុខរបស់គេគឺស្អាតមែនតើបងប្អូនបាទហើយយើងមាន3ពណ៌សម្រាប់ឲ្យបងប្អូនយើងជ្រើសរើសបាទបងប្អូនចង់បានសយកសចង់បានពណ៌ទឹកដោះគោយកទឹកដោះគោចង់បានពណ៌ផ្ទៃមេឃនេះយកពណ៌ផ្ទៃមេឃហើយពណ៌ផ្ទៃមេឃឥឡូវស៊ីខ្លាំងមែនតើបងប្អូនបាទអញ្ចឹងសម្រាប់ឡានរបស់យើងគឺមានស្តុកស្រាប់សម្រាប់ឲ្យបងប្អូនយើងជ្រើសរើសបាទអញ្ចឹងសម្រាប់បងបងដែលនៅតាមខេត្តចង់បានរថយន្តនេះយកទៅប្រើប្រាស់ក៏បានដូចគ្នាដែរបងប្អូនដាក់តែឯកសារពីរស្លឹកមកគឺអាចមកយកបានហើយបញ្ជាក់ម្ដងទៀតបងប្អូនចូលរួម500បង់មួយខែ180អត់ចូលរួមសោះបង់មួយខែ188ទេបាទរថយន្តទាំង3គ្រឿងហ្នឹងលក់តម្លៃពិសេសដូចគ្នាតែម្ដងណាបាទអញ្ចឹងចង់បានមកយកមកហើយឡានខ្ញុំរៀបចំឲ្យបន្ថែមទៀតបើសិនជាមានកន្លែងណាខ្វះខាតបាទទាំងកង់ទាំងអីបើសិនជាមើលទៅរៀងស្ទើរគឺខ្ញុំដូរឲ្យថ្មីតែម្ដងបាទបន្ថែមកាយរៀបចំឲ្យខាងក្នុងក៏ដូចជាប៉ូលីឲ្យបន្ថែមទៀតអញ្ចឹងបងប្អូនដែលចង់មកបងរំលោះអាចដាក់ឯកសារតែពីរស្លឹកមកគឺអាចមកយកឡាននេះទៅប្រើប្រាស់បានហើយបងប្អូនបាទចូលរួមតិចក៏បានមិនចូលរួមក៏បានដែរបាទលក្ខខណ្ឌគឺងាយងាយខ្លាំងមែនទែនបាទអរគុណ។